សួស្តីរីករាយដែលបានវិលត្រឡប់មកជួបលោកអ្នកម្ដងទៀតមុននេះបងតេជប្រហែលជាកន្លះម៉ោងខ្ញុំបានសិក្សាស្វែងយល់អំពី application មួយហើយខ្ញុំបានប្រើប្រាស់វាប្រហែលជាកន្លះម៉ោងកន្លងមកតោះយើងទៅមើលថាតើ application នោះគឺជាអ្វីប្រើប្រាស់សម្រាប់ទៅលើអ្វីយើងទៅមើលបាទនៅខាងឆ្វេងដៃនេះជា screen ទូរស័ព្ទរបស់ខ្ញុំហើយនៅក្នុងនេះយើងសង្កេតនេះជា application ដែលខ្ញុំកំពុងតែមកធ្វើការណែនាំជូនលោកអ្នកខ្ញុំចុចទៅលើ application នេះនេះគឺជាមុខមាត់នៃ application មួយនេះដែលមានឈ្មោះថា Feel Area Measure Free បាទលោកអ្នកអាច search ហើយ download វាទៅតាមឈ្មោះនេះបាទអ្នកខ្ញុំបើកវាម្ដងទៀតបាទមុននឹងខ្ញុំចូលទៅបង្ហាញអំពីវិធីប្រើប្រាស់ឲ្យលោកអ្នកបានដឹងខ្ញុំសូមជម្រាបបន្តិចថា application នេះគឺសមស្របសម្រាប់អ្នកដែលជាកម្មសិទ្ធិដីធ្លីដែលពួកគាត់ត្រូវការវាស់វែងដីធ្លីជាដើមអញ្ចឹងសមស្របទៅលើដូចជាអ្នកដែលទិញដូរដីធ្លីឬក៏ម្ចាស់ដីធ្លីដែលទូទៅដែលគាត់ត្រូវការចង់ដឹងអំពីដីធ្លីប្រវែងដីធ្លីរបស់ពួកគាត់អញ្ចឹងទៅឬសូម្បីតែអ្នកដែលមិនពាក់ព័ន្ធតែគាត់គ្រាន់តែចង់ដឹងក៏អាចប្រើប្រាស់ application នេះដើម្បីសិក្សានៅក្នុងករណីចង់ដឹងបានដែរបាទហើយសម្រាប់គុណសម្បត្តិខ្ញុំបង្ហាញទី1គឺកំណត់ចំណុចនិងទីតាំងបានលឿនទី2មានភាពឆ្លាតវៃក្នុងការបោះទីតាំងបានយ៉ាងច្បាស់លាស់ទី3អាច save ឬដាក់ឈ្មោះដាក់ជាក្រុមនិងកែតម្រូវការវាស់វែងទី4អាចកែឬធ្វើសារឡើងវិញបានរាល់សកម្មភាពដែលយើងបានធ្វើកន្លងមកទី5ភ្ជាប់ប្រព័ន្ធ GPS គឺភ្ជាប់ទៅនឹង Google តែម្ដងបាទវាស់ដោយអត្តនម័តដោយការដើរនិងការបើកបរជុំវិញតំបន់ដែលយើងត្រូវការវាស់វែងបាទនេះគឺជាគុណសម្បត្តិសម្រាប់ application មួយនេះដែលជា version free បាទដោយឥតគិតថ្លៃតែម្ដងយើងក្លែងទៅមើល screen ដែលយើងបានឃើញបាទខ្ញុំចង់ឲ្យអ្នកក្លែងទៅលើសញ្ញា GPS សញ្ញានេះបើគេហៅថាសញ្ញា GPS យើងចុចទៅលើសញ្ញាហ្នឹងវានឹងបង្ហាញនៅទីតាំងផ្ទាល់ដែលយើងបានស្នាក់នៅចង់ប្រាប់ថា application នេះគឺបានភ្ជាប់បញ្ជាក់ម្ដងទៀតគឺបានភ្ជាប់ជាមួយនឹង Google website Google ដែលជា website ដ៏ធំដែលជា website ដែលតកតងទៅនឹងផែនទីដ៏ធំមួយនៅក្នុងពិភពលោកបាទខ្ញុំនឹងសាកល្បងធ្វើការវាស់នេះគឺជាឧទាហរណ៍ដែលខ្ញុំបានវាស់វែងដីធ្លីបាទនេះជាឧទាហរណ៍របស់ខ្ញុំកន្លងមកបាទយ៉ាងហ្ស៊ូមវាបាទឬខ្ញុំនឹងធ្វើការធ្វើថ្មីខ្ញុំនឹងដាក់ល្បងឧទាហរណ៍វាស់វែងថ្មីឧទាហរណ៍ថាឧទាហរណ៍បាទ
ខ្ញុំរកកន្លែងឧទាហរណ៍ជូនលោកអ្នកបាទបាទខ្ញុំនឹងយកទីតាំងមួយនេះនឹងធ្វើជាឧទាហរណ៍ក្នុងការវាស់វែងដីឲ្យលោកអ្នកបានឃើញតើថាតើ application មួយនេះវាធ្វើការបានយ៉ាងដូចម្តេចបាទអឺយើងគ្រាន់តែចុចសញ្ញាបូកខាងក្រោមនេះផ្នែកខាងឆ្វេងដៃរបស់ខ្ញុំនេះខាងនេះយើងចុចសញ្ញាបូកហ្នឹងទៅហើយវាមានឲ្យយើងរើសថាមាន POI មាន area មាន distance បានន័យថា POI នេះបានន័យថាយើងដាក់ចំណុចទីតាំងអឺកន្លែងណាមួយគាត់ចុចទីតាំងជាគាត់ចុចបង្ហាញនៅទីតាំងឲ្យយើងមកដឹងហើយមួយនេះគឺយើងវាស់វែងដីធ្លីហើយសម្រាប់ area បាទពាក្យថា area ពាក្យថា distance distance គឺសម្រាប់វាស់នៅចម្ងាយរយៈចម្ងាយពីនេះទៅនោះអីចឹងទៅបាទតែក្នុងខណៈពេលនេះខ្ញុំនឹងបង្ហាញនៅកន្លែងទៅលើការវាស់វែងបាទគឺ area ខ្ញុំចុចទៅលើពាក្យថា area បាទហើយយើងខ្ញុំនឹងប្រើនៅក្នុងករណីវាស់វែងដីគឺ manual measuring បាទនៅពេលយើងចុចពាក្យ manual measuring ហើយយើងចុចទៅលើតំបន់ដែលខ្ញុំត្រូវការសាកល្បងវាស់វែងនេះបាទអានឃើញទេអូខ្ញុំនឹងធ្វើការ back ខ្ញុំ back សិនខ្ញុំចង់បង្ហាញអំពីចំណុចដែលយើងដាក់ចុចទី1នៅពេលដែលខ្ញុំនឹង back វិញ back ឲ្យអស់តែម្ដងបាទសង្កេតថាយើងអត់ទាន់វាស់យើងសង្កេតនៅកន្លែងនេះឃើញ parameter មានចំនួន0.0m គឺ0ម៉ែត្រហើយ area គេជាម៉ែត្រការ៉េឬសង់ទីម៉ែត្រការ៉េគឺ0ដូចគ្នាបាទនៅពេលយើងចុចវាស្ថិតនៅ0នៅពេលដែលយើងដាវចំណុចទី2បាទនៅពេលយើងដាវចំណុចទី2យើងឃើញថា parameter នេះមាន 84.06m បែរចម្ងាយពីចំណុចទី1មកទី2គឺមានចំនួន 84m បាទខ្ញុំចាត់ឥឡូវយើងមកមើលចំណុចទី3ដែលយើងបន្តអូចំណុចទី3ចំណុចទី3គឺវាភ្ជាប់ជាត្រីកោណតែម្ដងហើយកាលណាមានត្រីកោណគឺវាកណីយើងស្គាល់មកទៅលើ parameter ណានឹងគឺ 304.444m ហើយចំណាយ area គឺ 26.605a យ៉ាងទៅគឺវាកណនីផ្ទាល់តែម្ដងនៅក្នុងករណីយើងធ្វើយើងទៅមើលចំណុចទី4ចំណុចទី4គឺវាកណនីនៅរាល់ចំណុចដែលយើងអូខ្សែបាទអញ្ចឹងលទ្ធផលជាឧទាហរណ៍របស់ខ្ញុំគឺយើងឃើញថាវាកណនីជាតម្លៃម៉ែត្រការ៉េមកឲ្យយើងតែម្ដងបាទនៅក្នុងពេលនេះគឺ300ម៉ែត្រ334ម៉ែត្រគេជា
ឬហិកតានៅក្នុងកន្លែងនេះគេជា R គឺ 53A បាទយើងសង្កេតឃើញថាវាវាស់នៅពេលរាល់ចំណុចមួយទៅមួយគឺវាវាស់គេជាតម្លៃឲ្យយើងតែម្ដងបាទយើងអត់ពិបាកតែម្ដងចឹងយើងទៅមើលវិធីការ save ឧទាហរណ៍ថាខ្ញុំរំកិលខ្ញុំរំកិលរំកិលទៅតាមដែលយើងបញ្ជាក់តែម្ដងបាទឧទាហរណ៍ថាមានការវាចវេឬក៏ត្រូវជ្រុងលាក់ជ្រុងស៊ីជ្រុងអីចឹងទៅគឺយើងអាចធ្វើបានតែម្ដងបែរថាមានភាពលំអិតមែនតើនៅក្នុងការវាស់វែងដីធ្លីតាមជា application មួយនេះអូខេឧទាហរណ៍ខ្ញុំពេញចិត្តនៅក្នុងការវាស់ដីរបស់ខ្ញុំប៉ណ្ណឹងហើយខ្ញុំធ្វើការ save ទៅខាងលើហ្នឹងបាទក្រោយពីរៀងចុចពីថា save ហើយយើងដាក់ឈ្មោះបានន័យថា example ដាក់ល្បង daily example 1 land for sale យើងទៅបាទមើលទីហោ land for sale បាទហើយយើងអាច create group ដៃលក់អីចឹងទៅបាទ sell យ៉ាងណាដោពណ៌ក្នុងករណីពណ៌គឺយើងត្រូវការជាលក្ខណៈ premium បាទនៅក្នុងករណីនេះគឺយើងដាក់បានតែមួយពណ៌ទេបាទហើយយើងចុច okay ហើយយើងចុចពាក្យថា save បាទនេះគឺជាដៃដែលយើងធ្វើការវាស់វែងបាទវាមាននៅក្នុងករណី free version វាតែងតែមានឃោសនាចូលមកបាទយើងប្រើ free version ឡើងជាងដើម្បីកុំឲ្យអស់លុយបាទនៅពេលដែលយើងចុចទៅលើវាឲ្យតែបង្ហាញអំពីគេហៅថា information ព័ត៌មានដែលយើងបាន save ទុកបាទចំនួនហិកតាចំនួនម៉ែត្រអីចឹងទៅបាទហើយលោកអ្នកអាច share វាចែកចំលែកទៅលើឲ្យមិត្តភក្តិយើងបានតែម្ដងនៅពេលដែលយើងវាស់វែងរួចឬក៏យើងចែករំលែកឲ្យអតិថិជនរបស់យើងបានដឹងថានៅចំណុចទីតាំងនេះចំនួនប្រមាណដែលត្រូវលក់អីចឹងទៅបាទហើយក្រោយពេលលោកអ្នក save វាហើយលោកអ្នកអាចទៅមើលប្រវត្តិបានន័យថាប្រវត្តិនៅក្នុងការ save និងការប្រើប្រាស់របស់លោកអ្នកនៅក្នុងកន្លែងនេះបាទនេះគឺជាប្រវត្តិដែលខ្ញុំបានធ្វើតេស្តមកបាទអានេះគឺជាអ្វីដែលយើងខ្ញុំបង្ហាញជាឧទាហរណ៍អំបញ្ញមិញនៅពេលដែលយើងចូលទៅមើលសារឡើងវិញលោកអ្នកគាត់ទៅចុចទៅលើសញ្ញាពណ៌ខៀវហ្នឹងវានឹងបង្ហាញអំពីព័ត៌មានដែលយើងបានសរសេរຕົកនៅក្នុងតំបន់ដែលយើងបានវាស់វែងតែម្ដង
បាទឃើញថាវាពិតជាមានអត្ថប្រយោជន៍មែនទែនសម្រាប់ការវាស់វែងដីធ្លីអរគុណសម្រាប់ការទស្សនានៅក្នុងឃ្លីបវីដេអូនេះសម្រាប់វីដេអូបន្ទាប់កុំភ្លេចចុច Subscribe ទៅលើ YouTube Channel របស់ខ្ញុំហើយយើងនឹងជួបគ្នានៅក្នុងវីដេអូបន្ទាប់